សាធុសប្បរំទាំងប្រុងស្រីគប្បីត្រង់ត្រាប់ស្ដាប់ទេសនាបើបានស្ដាប់ហើយកើតបញ្ញារឹងរិតច្រាំងថ្លាយអីទាំងប្រុសស្រីចូលអ្នកសង្រួមកុំនិយាយកុំអោយរាយមាយធ្លុយគំនិតពីបាំងត្រជាងអ្នកនៅចិត្តគេស្ដាំធម៌ពិតណែអីកើតសើមកបារយស្រពន់ចុកដៃជើគួយើងថយទេតម្រង់ខ្នងកុំនីយាយគ្នាឬឆ្លើយឆ្លងអ្នកផងនៅណាយអើយអន្តរាយធំកាត់ទៅជាតិមុខមនុស្សក៏ថ្លង់មនុស្សខ្វាក់ខ្វិនខ្វង់ល្ងិតល្ងងខ្លែគួយើងកោតខ្លាចនេះអីឡើយកុំអោយมองស្័យអើយដនស្ដាប់ស្ដាយអើយសែនស្ដាយជាតិកំណាស្ដាយមិនគួកើតឲ្យមានស្លាប់ស្មានជារងយូរតែជាឆាប់កោតមិនប្រញាប់មើលស្ដាំទេសនាមិនស្និទ្ធមិនស្នាលទៅក្នុងធំក្រអើយសែនក្រជាអង្ចើក្រនឹងបានស្ដាប់ពុតដីកាមកើតមកនិងណាងេមហាភពអង្គអោព្រះគុណព្រះករណាងេ
បរិស័ទមកហើយពេញទីឋានសូមទ្រង់មេត្តាប្រងប្រទានទាំងស្នាទូមានអើយយើងរាល់គ្នាសូមអនុមោទនាសតហានោអរហតាំងធម្មៀងនពានបតយាសសសង្ឃលបតេបញ្ញាអបមតាវិចខណោអ្នកដែលជឿធម៌ព្រះអរហន្តហើយធម៌នាំដល់ត្រៃគឺព្រះនពានទាំងមិនប្រមាទឲ្យខាត់សិលទានធ្វើអ្វីក៏មានការពិចារណាជាអ្នកស្ដាប់ព្រះធម៌គោរពដោយល្អមិនធ្វើមាត់កមិនពោលចោចាមិនធ្វើរំខានពេលស្ដាប់ទេសនាតែបានបញ្ញាភ្លឺថ្លាដោយពិតសូមពុទ្ធបរិស័ទអ្នកស្កាត់រោគធម៌ប្រុងស្ដាប់ដោយល្អយកជាគំនិតទុកជាមេរៀនសម្រាប់ជីវិតកុំឲ្យងងឹតរហូតមរណាសូមអនុមោទនាខកអ្វីពីញោមស្ដាប់ទូរស័ព្ទកូនទេពីអាមេរិកកំសំឡេងទូរស័ព្ទហ្នឹងវាមិនសូវលឺដូចមេក្រូលោកទេទេមែនទេប៉ុន្តែដោយសារអារម្មណ៍យើងនេះវាផ្ដោតជាមួយនឹងកូនអ្នកកូនអារម្មណ៍នឹងដៅជាមួយនឹងកូនទៅទោះបីជាសម្លេងនឹងតិចតិចប៉ុន្តែយើងស្ដាប់បានគ្រប់ម៉ាត់មែនទេណាមកពីអីមកពីអារម្មណ៍យើងនឹងយើងផ្ដោតជាមួយនឹងកូនដោយសារអ្នកកូនបកស្រឡាញ់កូនអញ្ចឹងសម្លេងទូរស័ព្ទលឺតិចតិចតិចយើងនេះវាមិនសូវលឺផងអូយាយយាយនោះណាមេក្រូលោកទេនេះមិនសូវលឺទេបើខ្សឹបគ្នានិយាយដើមគេស្ដាប់បានណាអញ្ចឹងគឺសំឡេងទូរស័ព្ទតិចតិចយើងអាចស្រាប់បានគ្រប់ម៉ាត់មកពីអារម្មណ៍យើងនឹងវាផ្ដោតទៅនឹងរឿងហ្នឹងយ៉ាងណាញោមចង់ស្រាប់ធម៌បានក៏តល់អារម្មណ៍ញោមផ្ដោតជាមួយនឹងធម៌ណាកុំអាលគិតអីណាឲ្យអារម្មណ៍ហ្នឹងទៅជាអារម្មណ៍តែមួយចិត្តតែមួយដូចថ្មបច្ចៈអេកកតារំណាអេកចិត្តចិត្តតែមួយអារម្មណ៍តែមួយណាដៅជាមួយនឹងបធម៌ភាសាអង់គ្លេសថា meditation ប្រមូលអារម្មណ៍ហ្នឹងឲ្យមូលទៅស្រាប់បានណាណាហើយថ្ងៃនេះមកចង់លើកអំពីការចម្រើនសេចក្តីល្អសត្វលោកទាំងអស់ចង់បានសេចក្តីសុខសេចក្តីចម្រើនគ្រប់គ្រប់គ្នាមិនត្រឹមតែប៉ុណ្ណោះទៀតសោតសត្វលោកទាំងអស់កាលបកើតមកយើងយកកំណើតកើតមកក្នុងលោកកសិណនិវិសនេះតែងប្រាថ្នាអាយុនឹងវែងយើងយូរចង់រស់អាយុវែងចង់ជួបជុំបងប្អូនកូនចៅបានយូរអង្វែងចង់បានសេចក្តីសុខផ្លូវកាយចង់បានសេចក្តីសុខផ្លូវចិត្តផ្លូវកាយមិនចង់មានជំងឺផ្លូវចិត្តនេះមិនចង់ឲ្យមានការគិតលំបាកខ្វាយខ្វល់ច្រើនណាជាពិសេសការរស់នៅគឺប្រាថ្នាចង់ឲ្យអ្នកដតីនៅក្បែរខ្លួនហ្នឹងគេផ្ដល់សេចក្តីសុខមកឲ្យខ្លួនមិនថាស្វាមីមិនថាកូនមិនថាញាតិមិត្តជិតខាងហើយចង់ឲ្យគេពោលពាក្យផ្អែមល្ហែមប្រុសប្រសាមករយើងចង់ឲ្យគេគោរពឲ្យតម្លៃយើងចង់ឲ្យគេមានភាពស្មោះត្រង់រវាងយើងថាចំពោះយើងមែនទេខ្ញុំសពថ្ងៃញាតិញោមប្រាថ្នាអញ្ចឹងសូមឲ្យខ្ញុំព្រះអង្គរស់នៅបានអាយុវែងសូមឲ្យប្តីខ្ញុំព្រះអង្គស្រឡាញ់ខ្ញុំព្រះអង្គសូមឲ្យប្រពន្ធខ្ញុំព្រះអង្គស្រឡាញ់ខ្ញុំព្រះអង្គសូមឲ្យកូនរបស់ខ្ញុំព្រះអង្គដើរតាមគន្លងធម៌សូមឲ្យអ្នកចិត្តខាងមានភាពស្មោះត្រង់ជាមួយនឹងខ្ញុំណាពោលសម្ដីផ្អែមល្ហែមពីរោគពិសាមករកខ្ញុំប៉ុន្តែយើងចង់ឲ្យគេនិយាយផ្អែម100យើងប៉ុន្តែយើងអត់ដែលពោលពាក្យផ្អែមទៅកាន់គេបានផ្អែមមកវិញទេខ្ញុំបានទេអត់ទេប្រពន្ធសាសនាញោមចង់បានហេតុណាបើតោះតែយើងសន្សំហេតុនោះណាអត់ប្របាក់យល់ទេចង់ឲ្យគេនិយាយផ្អែមមកយើងបើតោះតែយើងនិយាយផ្អែមទៅគេសិនមែនទេណាចង់ឲ្យគេស្មោះត្រង់នឹងយើងបើតោះតែយើងមានសច្ចភាពស្មោះត្រង់ជាមួយគេសិនដែរណាចង់ឲ្យគេផ្ដល់សេចក្តីសុខឲ្យយើងបើតោះតែយើងផ្ដល់សេចក្តីសុខឲ្យគេដែរមែនទេ
ណាហ្នឹងអញ្ចឹងហើយយើងចង់មិនឲ្យមានរោគបើតោះតែយើងកុំព្យាបាទគេចង់អាយុវែងបើតោះតែយើងកុំសម្លាប់អាយុជីវិតរបស់គេអញ្ចឹងបានជាសត្វលោកទាំងអស់ណាដាច់ខាតត្រូវតែមានសីល5ណាក្នុងខ្លួនគ្រប់គ្នាទាំងអស់ត្រូវតែប្រកាន់ភ្ជាប់ណាដោយហើយទៅយើងមានសីល5នៅក្នុងខ្លួនដែរណាហើយដឹងថាអ្នកឈឺច្រើនមកពីអីទៅឈឺច្រើនណាដឹងមូលហេតុអីអ្នកឈឺច្រើនអត់ដឹងទេណាណាហើយចង់អត់ឈឺទេចាបើចង់ញោមជៀសវាងនៅហេតុអ្នកដែលឈឺច្រើនមានមូលហេតុបើវាសិតតែមានហេតុប្រពុតសាសនាលោកនិយាយពីហេតុនិងផលហេតុផលហេតុផលហេតុផលអតីតជាហេតុបច្ចុប្បន្នជាផលបច្ចុប្បន្នជាហេតុអនាគតជាផលញោមចាំប៉ុណ្្នឹងណាអតីតជាហេតុបច្ចុប្បន្នជាផលបច្ចុប្បន្នជាហេតុអនាគតជាផលអតីតឲ្យបច្ចុប្បន្នបច្ចុប្បន្នឲ្យបច្ចុប្បន្នបច្ចុប្បន្នឲ្យទៅអនាគតណាវាវិលចុះវិលឡើងអញ្ចឹងណាអញ្ចឹងយើងឈឺច្រើនបច្ចុប្បន្នព្រោះមានហេតុពីអតីតហើយសួរថាពីអតីតខ្ញុំកណាធ្វើអីបានវាឈឺច្រើនបានអាយុវាខ្លីណាចង់ដឹងលោកប្រាប់ណាបៀនបៀនគេប្រើគេដោយកម្លាំងប្រើគេកັບគេប្រវាញ់ញើសឈាមគេអតីហោតតឹមគូតឹមកបីមកឲ្យស្មៅគេស៊ីតើណែណាយកកូនគេមកបំរើនៅផ្ទះខ្លួនបាយមិនឲ្យស៊ីជេរបចោលដៀលខ្មាស់ព្រឹកល្ងាចវាយដំតតធាក់ប្រកលងីអានឹងទៅអនាគតជាតិមិនចាំលោកថាទេវិឈូច្រើនហើយតើណាតិចតតូនចកចកតិចឈូចកតិចឈូក្បាលតិចកាក់តិចពោះវៀនតិចបាច់ដងតិចថ្លើមតិចទៀតទឹកតិចប្រមាត់មែនទេហើយបើមិនជឿយាយទៅជួបគ្នានៅវត្តអត់មានដែលនិយាយរឿងធေါ်ទេតែដាក់គូតប៉ុកសួរអើយាយថ្ងៃមុនលឺសងកូនខ្ញុំប្រាប់ថាយាយឈឺអត់ស្រួលហើយយាយហីតែពេលថ្ងៃមុនហ្នឹងអាម៉ែកអូយាយអូយខ្ញុំកាក់ខ្ញុំហ្នឹងមិនចប់មកព្រឹកហ្នឹងស្រាប់បើទៅឆ្លោះអេកូលេចកើតលេចកើតហ្នឹងអាលួយស្អិតជាប់គ្នាអស់ហើយយាយអូយាយហើយចុះយាយឯងអាម៉េចហើយតែខ្ញុំនេះវាមិនសូវស្រួលដែរទេចកេះហ្នឹងអង្គុយមួយម៉ោងបានទេយាយអើឥឡូវនេះងើបគូតតមុនណាយាយវិចប់ណាអាជើងនេះក៏វិឈឺក្បាលនេះក៏វិឈឺថ្មិញក៏វិឈឺគេតថ្លៃហើយអត់ណាគាត់ថាវាមិនតត្រូវថ្លៃមែនទេតែកាលណាឈឺគ្រប់រឿងអានឹងដឹងខ្លួនយើងថាគេតថ្លៃហើយណាគាត់ថាវាមិនតត្រូវថ្លៃរូបរាងកាយយើងអាត្មាធ្លាប់បញ្ជាក់ថាមិនខុសអ្វីពីពវៀនកង់ពវៀនម៉ូតូទេមែនទេពវៀនកង់ពវៀនម៉ូតូកាលណាវាដាច់មកប៉ណ្ណោះយើងប៉ះវាប្រើទៀតមែនទេណាវាមិនតមានលុយតិញអាថ្មីប៉ះប្រើទៀតចាស់ចាស់ដល់ដាច់កលែងផ្សេងទៀតប៉ះកលែងផ្សេងនឹងប្រើទៀតដាច់ប៉ះដាច់ប៉ះដាច់ប៉ះរហូតដល់វាពុកផុយមែនតើអឺអូវាអញដូចប៉ះលែងកើតណាអញខ្ជិលប៉ះណាប៉ះដាច់ប៉ះដាច់យើងកឹតយកលុយទៅទិញអាថ្មីទៀតអីអូវាប៉ាត់ដើម្បីបានអាថ្មីបើតោះតែយើងសំអីហ៎មិនសំបន់យកទៅទិញកង់គេមិញអោមិនសំលុយនេះដើម្បីបានអាថ្មីរៀបនឹងបោះអាកង់ចាស់នេះចោលបើតោះតែមិនសំលុយមកឲ្យគ្រប់ទៅទិញអាថ្មីមកមែនទេយ៉ាងណារូបយើងហ្នឹងវាដូចនឹងអាកង់ហ្នឹងចឹងរាល់ថ្ងៃពងប៉ះមែនទេអឺឈឺក្បាលប៉ះក្បាលប្រើទៀតបាក់ថ្មីប៉ះថ្មីប្រើទៀតឈឺចកេះប៉ះចកេះប្រើទៀតណាឈឺកាពះឈឺពងវៀនប៉ះកាពះប៉ះពងវៀនប្រើទៀតដល់ប៉ះលែងកើតអឺអញហើយទៅណាទៅចុះអញដូចលែងចង់រវល់ណាប៉ះអាលេចធ្លាយកើតទៅណាក៏ទៅចុះណាដល់តែមុននឹងរៀបនឹងបោះអាមិញយើងរៀបនឹងបោះស្បែកកង់ចាស់ចោលដើម្បីបានថ្មីយើងសំលុយមែនទេអាឡូវយើងដឹងថាខ្លួនយើងប៉ះលែងចង់កើតទៅវាធ្លីគ្រប់កន្លែងហើយរៀបនឹងបោះអារូបចាស់នេះចោលដើម្បីបានរូបថ្មីសំអីដែរអាហ្នឹងបានសំប៉ុនណាអាហ្នឹងងាយងាយមិនប្របាក់យល់ទេណារូបយើងរាល់ថ្ងៃនេះមិនខុសគ្នាពីពោះវៀនកង់ពោះវៀនម៉ូតូទេហ្នឹងហើយហ្នឹងមិនខុសគ្នាទេ
ចឹងដឹងខ្លួនយើងតកាណាប៉ះហើយហើយចាយោគីអ្នកភ្លុកឲ្យដើរកវែលបឹកល្ងាចឯគីនិយាយរឿងអាចារ្យយោគីនឹងតែចុះញាតញោមរាល់ថ្ងៃច្រើនតែហៅអាចារ្យបែងចែកតាមអាចារ្យព្រោះមានអាចារ្យយោគីអាចារ្យភ្លុកអាចារ្យពលាអាចារ្យកាមែនទេអាចារ្យយោគីគេធ្វើអីអាចារ្យភ្លុកធ្វើអីណាអាចារ្យពលាហ្នឹងគេធ្វើអីអាចារ្យកាហ្នឹងគេធ្វើអីនេះយើងដឹងហើយយើងចែកអញ្ចឹងហើយប្រកាន់ទៀតអាចារ្យកាដឹងតែពីរឿងមង្គលការទេបានយកអាចារ្យកាកើតអាចារ្យពលានេះបានតែដេញថ្ងៃខែឆ្នាំអីមើលមង្គលសេរីសួស្តីអ្នកខត្តរិទ្ធពេលល្អពេលមង្គលពេលចងាយពេលសុខពេលចម្រើនពេលល្អស៊ីមានបានកំកើអីបានអីដាក់ហុងសុយឡើងឡើងអីណាអាចារ្យពលាអោដល់អាចារ្យយោគីនេះអោអាចារ្យភ្លុកនេះអាពីរអ្នកហ្នឹងបានតែខ្មោចទេក្រៅពីខ្មោចអត់មានមកចូលផ្ទះយាយញោមបានទេតិចលោថាឡើងផ្ទះអីអាចារ្យយោគីមកអីដេញទៅវិញមែនទេណាបើច្រើនដល់ប្រកាន់អញ្ចឹងអោមានរឿងញោមអាចារ្យអននៅស្រុកអាត្មាលេចវត្តនោះគាត់ធ្វើអាចារ្យយោគីតាំងពីបែកពី79មកធ្វើអាចារ្យយោគីរហូតព្រោះកាលមុនអពតគាត់អាចារ្យយោគីដល់បែកពីអពតធ្វើយោគីទៀតណ៎ហើយដល់តែមានកូនកំងកិច្ចការហើយគេធ្វើផ្ទះបានធំតំណំខ្ពស់កូនគេធ្វើគេឡើងផ្ទះហើយដល់ឡើងផ្ទះឪនេះផ្ទះកូនចាំបាច់អញ្ជើញឲ្យដល់ម៉ោងលោកសោតមុនលោកវាយអង្គមអីឡើងទៅហើយគ្រាន់តែឡើងបានចាំដល់កម្មទី1កូនកំងគេក្លែកមកឃើញអេអត់ទេអត់ទេឪចុកទៅផ្ទះបងដល់ម៉ោងខ្ញុំលើបាយទៅព្រោះថ្ងៃនេះថ្ងៃមង្គលខ្ញុំឲ្យអញឡើងអត់បានទេហើយអាឪខ្លួនឯងមិនឲ្យឡើងមកចុះទៅមានផ្ទះអ្នកដតីញោមអូកាលពីឆ្នាំ8ជាង90 91នេះប្រកាន់ណាស់មែនទេអាគ្រូអាចារ្យយោគីអីសត្វបច្ចេកកោនោះអ្នកខ្លះខ្លាចណាសេចក្តីស្លាប់សុខចម្រើននោះមិនមែននៅលើអាចារ្យឲ្យឯណាព្រោះមិនតក់ទេអាចារ្យយោគីមកកាន់អាចារ្យការក៏មិនតក់អាចារ្យការទៅធ្វើអាចារ្យយោគីក៏មិនតក់ឲ្យតែចេះពិតប្រកបតើណាអត់តក់ទេព្រោះគ្មានចង្រៃមកពីអាចារ្យភ្លុកអាចារ្យយោគីនឹងនាំអាយុខ្លីអាយុវែងនាំសុខនាំចម្រើននាំចង្រៃនាំមង្គលនាំអពមង្គលអត់ទេហើយបើចែកអាចារ្យចឹងចែកលោកដែរតោះលោកវត្តហ្នឹងលោកកត់កោលោកហ្នឹងលោកសម្រាប់ការកត់ខោលោកហ្នឹងសម្រាប់ខ្មោចចែកគ្នាតោះប៉ិនមានចែកយ៉ាងណាលោកខ្មោចក៏ត្រូវដូចគាត់ហ្នឹងការក៏ត្រូវដូចគាត់ហ្នឹងទៅចែកឯងចែកតាចាកុំឲ្យមានមច្ឆាទិដ្ឋិកុំយល់ឃើញខុសហ่าឥឡូវកុំនិយាយរឿងយើងហ្នឹងរឿងយ៉ាងនេះណាអ្នកឈឺច្រើនដឹងរឿងយើងហ្នឹងណាបៀតបៀនគេអូណាប្រើគេដល់មិនឲ្យស្មៅស៊ីណាប្រើគេដល់ការវាយដំតតធៈឌីលខ្មាច់ជេរបចោណាផ្ដល់ទុកទោសឲ្យអ្នកដតីទៅអនាគតជាតិឈឺច្រើនណាស់ណាមិនបានខ្មាថាអញ្ចឹងវាមានហេតុនិយាយពីកាយនេះអាកាសវេហាធំលវងលវើយនិយាយពីហេតុណាហើយមិនបានទៅចេញផលវិញនិយាយពីហេតុផលហេតុផលពុទ្ធសាសនាសន្សំហេតុអាមិនផលត្រូវចេញមកអញ្ចឹងអាកាសវេហាធំលវងលវើយអត់ហើទេមកហើចូលរង្វេលឆ្នាំអ្នកស្រុកពងអាដុតឆេះនេះណាស់ស្លាប់ឆេះខ្ទេចទៅហើនិយាយពីរឿងលោកសង4អង្គនេះមកពីបੰបាតវិញថ្ងៃក៏ដូចរៀងផុតចង្ហាន់ហើយសម័យដើមមិនតាន់មាននាឡិកាទេមើលឲ្យតែថ្ងៃរៀងជ្រេបន្តិចណាស់ចិត្តផុតដែរណាមើលឲ្យតែថ្ងៃជ្រេបផុតដែរបើនៅចិត្តត្រង់នេះមិនតាន់អីទេមើលតាមកម្លាំងថ្ងៃដល់ចឹងមកវិញដូចអស់កម្លាំងផងមើលថ្ងៃដូចរៀងចិត្តផុតហើយយើងក៏នាំគ្នាចូលសម្រាកក្រោមរូងភ្នំនេះឆាន់អីបន្តិចណាឆាន់ហើយអីហើយចាំយើងបន្តដំណើរទៅវត្តវិញកាលណាចូលដល់ក្នុងរូងភ្នំតើបានឆាន់ព្រោះថ្មមកពីណាល្មៀលបាត់ចិត្តរន់ហ្នឹងទៅណាអត់រួចមកទឹកក៏បានថ្មនឹងល្មៀលចេញវិញអ្នកណាមកទាញក៏អត់លបើកដែរណានៅនឹងមកទឹកបាត់រន់នឹងចិត្ត
អូនិយាយនេះប្រពន្ធនាយសំពៅនេះណាចេញធ្វើដំណើរឆ្លងកាត់ពីត្រើយមកខាងទៅត្រើយមកខាងឆ្លងកាត់សមុទ្រហ្នឹងដល់ពាក់កដាលសមុទ្រសាគរហ្នឹងសំពៅវាអត់ទៅមុខទៅក្រោយអ្នកគេចាប់ស្លាកទៅម្ដងពីរដងម្ដងពីរដងប៉ះលើប្រពន្ធនាយសំពៅហ្នឹងរហូតអ្នកដតីគេអត់ហ៊ានចាប់មានតែប្រៃខ្លួនឯងទេចងដៃចងជើងទៅលាក់ប្រពន្ធចូលក្នុងទឹកណាចាប់ចងដៃចងជើងទម្លាក់ទឹកទៅដល់ទម្លាក់ទឹកនិយាយពីហេតុអ្នកទាំង4ហ្នឹងបណានិយាយហេតុតិចសិនហេតុអីបានគេចងដៃចងជើងបក់ទម្លាក់ទឹកមួយទៀតហេតុអីបានថ្មវិលមៀលកាត់មកចិត្តអាប៊ូហើយនោះដល់មរួយកម្មនឹងទៀតអត់មួយទៀតអាកាសវេហាធំលវឹងលវើយមិនមិនហើមកហើចូលណាវេលឆ្នាំនេះវិញឥឡូវយើងនិយាយពីហេតុអ្នកហើចូលវេលឆ្នាំនេះអង្កាលពីអតីតកសិករអ្នកភួររស់ណាដកស៊ុំភួររស់កសិករពងអាតឹមគោតាំងពីព្រឹកព្រលឹមដល់ដល់ថ្ងៃត្រង់ហើយមិនដាក់នឹមចុះឲ្យវាស៊ីស្មៅឲ្យអីទេខ្លួនឯងចេះឈប់គោនឹងឲ្យនៅឈរថ្មឹងហើយទៅស៊ីបាយសិនស៊ីបាយហើយមកវិញបន្តគោនឹងភួរតទៅទៀតតាំងកដាលថ្ងៃហ្នឹងហើយដល់សត្វប្រើវាមកព្រឹកហើយក៏ដូចតុនជើងតុនដៃវាលែងដើរទៅមុខដល់លែងដើរទៅមុខវាយវាកាន់តែខ្លាំងដល់វាយកាន់តែខ្លាំងអានោះវាមិនដើរទៀតវាលុតជង្គង់ក្រឹបនៅភពហ្នឹងដល់លុតជង្គង់យកកបិតមកចាក់បលួយពីគូតនឹងទៀតវានៅរមន្តោទៀតនៅដេកនៅផុកនឹងទ្រាំបានទាញអុកទាញព្រំសវើទាញអីមកដុតគូនឹងទាំងនោះនេះអាកម្មប៉ុណ្ណឹងគ្រាន់តែគេដុត499ជាតិអាជាតិចុងក្រោយកើតជាឯងនឹងអត់រួចទៀត500ជាតិជាតិចុងក្រោយណាត្រូវគាត់តែឆេះណាខ្ញុំឆេះជាតិមុនមុនមកត្រូវគេដុតខ្លះត្រូវឆេះខ្លួនឯងខ្លះចុងក្រោយចូលឆេះខ្លួនឯងទៀតឃើញទេណាកម្មនឹងវាអត់បាក់ទេហេតុសន្សំយ៉ាងម៉េចផលចេញមកអញ្ចឹងចុះនិយាយពីលោក4អង្គនេះអូណាចូលទៅឆានអីក្នុងរូងថ្មមិនដឹងធ្វើមកពីណាល្មៀលបាត់រុននឹងចិត្តណាអតីតៈធ្វើអីដែរលោកនឹងធ្វើអីដឹងអីនិយាយធ្លាប់ស្ដាប់ធម៌អឺហ្នឹងហើយបងណាទៅឃ្វាលគោដល់ទៅឃ្វាលគោក្មេងៗអូណាឃើញសត្វណាកប្រុកវរត់ទៅនាំគ្នាដេញកប្រុកហ្នឹងដល់ដេញអានោះវាមិនដឹងរត់ទៅឯណាវាភ័យវាចូលរុនផ្លុកដល់ចូលរុនអានោះវាគាត់អីកាយវាមិនបានយកស្មៅមកញុកចិត្តរុនហ្នឹងអូណាដល់ញុកចិត្តហើយល្ងាចបន្តិចហើយនាំគ្នាឃ្វាលគោមកផ្ទះវិញហើយសាយមិនមែនមកកន្លែងហ្នឹងទៀតទេទៅឃ្វាលកន្លែងផ្សេងផ្សេង17ថ្ងៃក្រោយបានឃ្វាលមកដល់កន្លែងហ្នឹងវិញកន្លែងដើមហ្នឹងវិញដល់ឃ្វាលមកដល់ហ្នឹងចាប់ប្រើនាំគ្នានឹកឃើញអឺយើងថ្ងៃមុនដូចដេញសងនោះតែរញើចូលក្នុងរុនហ្នឹងយើងចាំបានអូនៅយើងនាំគ្នាញុកសាត់ហ្នឹងនៅក្នុងហ្នឹងដឹងអាម៉េចអីទេយើងដល់អាស្នុកនឹងចេញមកវាអត់អីស៊ីមកអាទិត្យហើយក៏វាមកគើមគើមសល់ស្បែកអីចឹងណាអាណិតសัตว์នឹងអត់សម្លាប់ទេណារយចំណៃរអីឲ្យស៊ីហើយប្រឡែងទៅអត់សម្លាប់ទេគ្រាន់តែប៉ុណ្្នឹងបានជាតិនឹងត្រូវគេបាត់រុនអស់7ថ្ងៃប្រមាណអង្គនឹងឃើញទេខ្ញុំវាមានហេតុចឹងចុះនាងនេះនាងប្រពន្ធសំពៅនេះទៅធ្វើអីដែរបានត្រូវគេចាប់ចងដៃចងជើងបក់ទម្លាក់ទឹកដៃខ្លួនឯងទៀតណាញោមបងអង្កាលពីអតីតៈអញ្ចេះនាងនឹងមានបព្វកម្មមានកម្មជាមួយនឹងសតិរិឆានណាមានកម្មជាមួយនឹងឆ្កែហ្នឹងឧបនិស្ស័យណាញោមចំណាំឲ្យតសត្វណាឃើញយើងមលិតជើងលិតដៃអោបកសោតយើងនឹងសតនិស្ស័យជាមួយយើងណាបងកំខឹងសត្វហ្នឹងណាកាលណាឃើញយើងភ្លៀមចូលចាប់យើងភ្លៀមសតនិស្ស័យជាមួយយើងណាញោមចាំប៉ុណ្្នឹងអូនាងនឹងចឹងដែរឆ្កែនឹងតាំងពីដឹងក្តីមកចូលចិត្តនាងនឹងទៅណាទៅតាមទៅបន្ទប់ទឹកក៏ទៅតាមទៅចក្រានបាយក៏ទៅតាមដើរទៅណាទៅតាមគ្រប់ជំហាន
អូហើយដល់អ្នកស្រុកនេះឃើញអញ្ចឹងចេះតែបង្អាប់លេងអូនាងព្រានចាញ់ទៅទៀតនាំពៀននាំឆ្កែទៅទៀតហើយនាងព្រានចេះមួយចប់ពីរកោតចិត្តខ្មាស់គេអូវិធីសាស្ត្រថ្ងៃមួយយកបាយទៅឲ្យប្តីដល់ដល់ពាក់កណ្ដាលផ្លូវគេថានាងព្រានប្រៃចេះមួយចប់ពីរខំនឹងឆ្កែហ្នឹងទៀតអូឱកាសបានឱកាសហៅឆ្កែបាក់ដៃមកដល់បាក់ដៃអានោះវាចូលចិត្តស្រាប់ណាអោនទៅចិត្តទៅចាប់ចងដៃចងជើងឆ្កែហ្នឹងបោះទម្លាក់ចូលក្នុងទឹកអើងាប់ទៅស្លាប់ទៅអាកម្មប៉ុណ្ណឹងបានត្រូវប្រៃខ្លួនឯងចងដៃចងជើងបោះទម្លាក់ទឹកវិញឃើញទេឥឡូវលោកពេកប៉ុណ្ណឹងយល់ហើយណាហេតុយ៉ាងម៉េចផលត្រូវតែអញ្ចឹងសន្សំហេតុណាផលចេញមកអញ្ចឹង2បូក2ត្រូវតែចេញ4 4បូក4ទៅ8 8បូក8ត្រូវតែ16 16បូក16ត្រូវ32 32បូក32ត្រូវតែ64 64បូក64ត្រូវតែ128 128បូក128ត្រូវ256វាត្រូវតែចេញអញ្ចឹង2បូក2ត្រូវតែចេញ4សក្តិអញ្ចឹងព្រះពុទ្ធសាសនាសន្សំហេតុណាផលត្រូវចេញមកអញ្ចឹងកាសយោលោកនេះវារីផ្លិចហើយបើមិនចាំចុចទេដល់ថាវត្តណាក្មេងអីមកសោតមេលេជាមួយអាត្មាសោតមិនទាន់ទេព្រោះអាត្មាមិនមែនសោតតាមគេណាបើរបៀបរៀនក្មេងពីមុនវាខុសគ្នាពីឥឡូវឥឡូវក្មេងគេសោត2ម្ដង2 2 2ដង4 9ម្ដង9 9 2ដង18តើមកសោតបាន2ដងណាអាត្មាចប់អត់សោតតែម៉េច9 2 18 3 7 4 3 1 5 4 5 6 5 4 5 6 7 8 7 8 8 8 9 9គឺហ្នឹងណាអត់មានដងអីវែងឆ្ងាយផ្លែទេហើយចេញកោដូចគ្នាចឹងណា9 2 18 3 7 7 4 3 1 5 4 5 6 5 4 7 6 7 7 2 4 8 1 9គុតឃើញទេលឿនទេបើបង្រៀនយាយសោកមានលេខហើយយាយរឿងធរជាងនេះព្រះពុទ្ធសាសនាសន្សំហេតុអាម៉េចផលចេញមកអញ្ចឹងផលចេញមកអញ្ចឹងអញ្ចឹងបើយើងចង់អាយុវែងយើងតលកុំកុំអីកុំសម្លាប់បំបត្តិអាយុជីវិតគេបាណាតិបាតាវិជាកិរិយាធ្វើឲ្យសោកសាត់ដែលមានជីវិតឲ្យចាក់សូនបាត់វិនិច្ឆ័យចាត់បងពីរជន់ទៅណាហ្នឹងហើយកុំបៀតបៀនអាយុជីវិតរបស់គេទៅអនាគតជាតិអាយុវែងមិនចង់ឲ្យមានរោគច្រើនកុំបៀតបៀនគេតាមរយៈផ្លូវកាយផ្លូវចិត្តណាឲ្យគេប្របាឲ្យគេទឹកភ្នែកឲ្យគេទឹកសបោអាហ្នឹងទៅជាតិមុខមិនសូវរោគច្រើនទេអត់សូវរោគច្រើនទេបើថាអញ្ចឹងអ្នកនិយាយនេះមិនមែនតិចមុខទេអូអាលៀកកាពះផងលើកឈាមផងណាគ្រប់សពម្នាក់ឯងនឹងដល់ប្រមាណមុខទេណាចិត្តហើយបងឥឡូវ3ជាងមកសុំតែ100ទៀតទេសុំអនុមោទនាហ្នឹងឲ្យມັນយកវែងពេកទេណាអញ្ចឹងបច្ច័យញាតញោមណាមិនចង់ឈឺច្រើនយើងសន្សំអីមិនចង់ឲ្យឆាប់ស្លាប់យើងកុំសន្សំអីនេះយើងដឹងខ្លួនយើងណាចង់ឲ្យអ្នកដតីគេធ្វើល្អមកយើងយើងតល់តែធ្វើល្អទៅកាន់គេវិញតើណាចង់ឲ្យគេនិយាយផ្អែមមកយើងបើតល់ឲ្យយើងនិយាយផ្អែមទៅគេវិញអូណាចង់ឲ្យគេពោលពាក្យប៉ັດជាមួយយើងបើតល់ឲ្យយើងប៉ັດត្រង់ជាមួយគេចឹងដែរហើយចង់ឲ្យគេឲ្យអ្វីមកយើងតើយើងចេះរៀនលះរបស់នឹងទៅគេដែរខ្មែរយើងចេះណាមនុស្សគ្រប់គ្នាចង់ឲ្យគេធ្វើល្អមកខ្លួនប៉ុន្តែខ្លួនមិនច្រើនតែមិនសូវធ្វើល្អជាមួយគេទេណាចង់ឲ្យគេគោរពឲ្យតម្លៃខ្លួនប៉ុន្តែខ្លួនមិនគោរពមិនឲ្យតម្លៃគេអាហ្នឹងមិនបានណាយើងចង់បានអីយើងតល់ធ្វើហេតុនឹងជាមួយគេអាហ្នឹងបានបានពីគេមកវិញណាមិនប្របាក់យល់ទេអញ្ចឹងយើងចង់បានសុខយើងតល់សន្សំសុខកុំសន្សំធននាំឲ្យកើតទុក្ខកុំសន្សំធននាំឲ្យកើតទុក្ខមកនិយាយពីរឿងសិល5នេះបន្តិចបាទពីព្រោះសិល5នេះមានគុណសម្បត្តិពិសេសណាស់អ្នករក្សាសិល5បានរមែងមិនមែនចម្រើនត្រឹមតែធម៌5នឹងទេណាមានធម៌ទាំងឡាយ5យ៉ាងទៀតចម្រើនក្នុងខណៈពេលដែលយើងបានរក្សាសិល5នឹងបានល្អបាណាបើយើងរក្សាបាណាបាន
បើចម្រើនធរអីមួយទៀតអង្គធរជាមួយបាណាហ្នឹងបដិបៈជាមួយធរអីដឹងហើយយាយចំណាញ់ធរអីមួយទៀតចំណាញ់ធរមេត្តាបើអោអតនីបើយើងរក្សាអតនីបានចំណាញ់ធរអីមួយទៀតសមាជីវៈឃើញទេអោកាមេយើងរក្សាកាមេបានចំណាញ់ធរអីមួយទៀតណាសង្កហៈអោយើងរក្សាមុខសាបានយើងចំណាញ់ធរអីមួយទៀតសច្ចៈយើងរក្សាសុរាបានយើងចំណាញ់ធរអីមួយទៀតអបមាទៈណាមិនប្រមាទមិនធ្វេសប្រហែសឃើញទេយើងរក្សាបាន5យើងចំណាញ់បាន5ទៀតអូរក្សាបាណាបានចំណាញ់មេត្តារក្សាអតនីបានចំណាញ់សមាជីវៈរក្សាកាមេបានចំណាញ់សង្កហៈរក្សាមុសាបានចំណាញ់សច្ចៈរក្សាសុរាបានចំណាញ់អបមាទៈណាឥឡូវញោមចាំស្ដាប់មើលអូរក្សាបាណាបានចំណាញ់មេត្តាមិនកាលណាយើងរក្សាបាណានេះប្រកាន់ភ្ជាប់មិនបៀតបៀនមិនសម្លាប់គេហើយខ្មែរយើងអាត្មាចេះតែឆ្ងល់ខ្លួនប្រមិនថាមិនចង់ទេសម្លាប់សត្វបើអ្នកសំសិលផងអត់ហ៊ានសម្លាប់ទេក៏មាត់នេះថាតាមលោកបាណាតិបាតាវេរមណីសខាបទាំងរមាយាមីខ្ញុំប្រកាសណាសូវាចៈកិរិយាមិនសម្លាប់បំបត្តិបៀតបៀនអាយុជីវិតរបស់គេប៉ាន់បាយតែកាលណាងាកឡើងហូបអត់មានមហូប3មុខអីបញ្ចោកូនពេញផ្ទះតើមាន3មុខអីនោះតើសាច់2-3មុខអីបានបាយកើតមែនទេតាយើងអត់សម្លាប់ប៉ុន្តែយើងអត់សាច់ហូបអំបាននេះខ្មែរយើងខុសពីឥណ្ឌាឥណ្ឌាវាមិនសូវខ្លាចទេសម្លាប់ប៉ុន្តែវាអត់នាំគ្នាហូបសាច់ទេគឺហូបតែបន្លែបាទហើយដល់តែមកហូបស្អីស្អីធ្វើចេញតែពីបន្លែគេអត់នាំគ្នាហូបសាច់មានទីផ្សារលក់សាច់ហ្នឹងណាមានអ្នកណាគេទៅសម្លាប់បំបត្តិជីវិតគេទៀតបើគ្មានអ្នកហូបផងណាបើយើងមាត់ថាអត់សម្លាប់ទេប៉ុន្តែមាត់ថាប៉ុន្តែអាមាត់ដាបនេះវាត្រូវកាសាច់ណាអូអាយយាយយាយកាលពីមុនផងនំមចំកូនបានកំមុំកឡោះប៉ុណ្ណេះមិនដឹងអស់ប្រមាណក្បាលទេណាយាយណាបាទធំធំមកពេលមួយអីមិនអីទេយាយខ្លះទៅកងក្រងមកចង្អេមិនដឹងប្រមាណលានក្បាលមកពេលណាហ្នឹងហើយយើងនឹកកាលគ្រាដើមប៉ុន្តែអ្នកស្រុកស្រែនេះវិសេសត្រង់ចិត្តសំណាងអាមាចេះតែគិតថាកាលពីក្មេងយើងស្រាក៏ផឹកសិលក៏សំសាត់ក៏សម្លាប់មែនបងណាសិលក៏សំស្រាក៏ផឹកសាត់ក៏សម្លាប់អ្នកស្រុកស្រែយើងដល់តាពេលវ័យកដាលយើងនៅចូលវត្តខ្លះទៀតដល់ឲ្យវ័យចាស់60 70លែងគិតអីទាំងអស់ដឹងអពីយុវស្រាក់ប្រៃប្រពន្ធចូលវត្តមែនទេសំណាងហ្នឹងបងហើយរហូតដល់ដើរលែងរួចលោកកូនគេមុនលោកមកសូកាវតាសូធរស្រាប់ទេសនាស្រាប់ទៀតមែនទេនោះវាសំណាងហ្នឹងបងប៉ិនបណ្ណៈនៅភ្នំពេញខុសពីយើងអង្ការពីក្មេងរវល់រឿងរៀនមានប្តីប្រពន្ធរវល់រឿងរកស៊ីអាចាស់ទៅមិនចូលវត្តទេបែរជានៅដើររួចបែរជាគិតថាអើអញជីវិតចង់ក្រោយអាពឹងអញសប្បាយអស់ចិត្តពោះទ្រពអញសល់ច្រើនណាស់ក៏ក្លឹបបាបៀបនរាល់ថ្ងៃមែនទេដល់តែពេលដើរលេងរួចមិនមែនកូនគេមុនលោកមកសូធរឲ្យស្ដាប់ទេគេគ្មានពេលមកស្ដាប់លោកទេបងណាគេទៅអញ្ជើញយាយជីតាជីអាចារ្យភ្លុក3-4នាក់មកអង្គុយបិឈរជង្គង់ចាំមើលដល់ថ្ងៃមែនទេអឺដល់ថ្ងៃប្រាប់គេផងវាខុសគ្នាពីយើងយើងចាក់ទៅកូនគេមុនលោកមកសូត្រធម៌ឲ្យស្ដាប់ឯនោះកាលពីក្មេងរហូតដល់ចាស់អត់បានចូលវត្តហើយអាយុដាច់ខ្យល់គេមកហៅឲ្យអាចារ្យយកគេមកអង្គុយចាំមកដល់ថ្ងៃហើយអាចារ្យនេះដល់ចាំយូរពេកទៅក៏នៅទៅតន្តមួយថ្ងៃដល់ធូប3សាព្រឹកមួយសាថ្ងៃមួយសាល្ងាចមួយសាកដាលយកមួយសាទៀតដល់យូរពេកទៅអញចោលប្រពន្ធចោលកូនយូរនៅយូរយូរម៉េចវាអត់សំណាងឃើញទេណាអត់សំណាងដូចយើងអ្នកស្រុកស្រែនេះអ្នកជនបទនេះនេះយើងបានបំពេញសេចក្តីល្អចម្រើនសេចក្តីល្អហើយយាយគាត់គិតតែបច្ច័យណាអើយោ
ះមែនមើលស្ដាប់ម្ដេះខ្ញុំយ៉ាក់ដូចផ្លែចន្ទទីណាគេទៅអស់ឯងនៅតលឹងតឹងនោះណាអាថ្មនេះមិនសូវរវល់លើរឿងចឹងណាឥឡូវបញ្ជាក់ណាស្ដាប់ធម៌យើងណាស់ដែលលោកខំមកនោះស្ដាប់ឲ្យបាននិយាយរឿងយើងរក្សាបាណាបានវាចំណេញមេត្តាមិនបានថាចំណេញមេត្តាកាលណាយើងរក្សាបាណាមិនសម្លាប់នេះបានមកពីមានអីអង្គធម៌មកពីមានមេត្តាអាណិតគេតូតុនតរល់គេករណាអាណិតគេផងមេត្តាតូតុនតរល់គេផងលើកដៃកាលកលគេវាអត់រួចអាត្មាចេះតែគិតមើលដូចញោមញោមអាត្មាចេះតែកោតយើងអាលកលគេកើតណាញោមដើម្បីកាពះខ្លួនយើងយើងអាលកលគេកើតអាត្មាតាំងពីក្មេងមកនិយាយត្រង់អត់តាន់ធ្លាប់អាលកលសាក់បានមួយទេព្រោះនៅវត្តតាំងពីអាយុ6ឆ្នាំងយាយយកបាយទៅស្រាប់មានដៃធ្លាប់អាលកលអីហើយតាំងពីក្មេងមកអត់ចូលចិត្តឆាន់សាច់ទៀតណាចូលចិត្តតែបន្លែប៉ិនមិនមែនថាមិនឆាន់ទេឆាន់ប្រកបថាមិនប្រព្រឹត្តជាអលាជីទេណាញាតញោមប្រគេនទៅក៏ភ្លុកបន្តិចតួចឹងទៅកុំឲ្យញាតញោមវាធ្លាក់សិទ្ធិប៉ិនបើថាឲ្យឆាន់ប្រព្រឹត្តជាអលាជីរាល់ថ្ងៃអត់ទេតាំងពីដើមមកអញ្ចឹងណែនៅកត់ជាទូទៅលោកធ្វើតែបលែណែនោះណែនោះសំគ្នាទៅឲ្យតែមានតែឆានបានញោមញោមសង្កល់មើលសត្វមួយចុកអង្កែបស្គាល់អង្កែបទេអាសត្វហ្នឹងដៃ5ជើង5កំហៀង5ដូចមនុស្សយើងមានរុនផ្សិតមានអីដូចយើងទេញោមណាវាខុសត្រង់តែមាត់វារៀងវែងបន្តិចណារុនផ្សិតក្បាលពោះឲ្យពីដូចនោះដូចញោមដៃ5ជើង5ដូចយើងចាហើយញោមគាត់តែលើកកវិតដាក់ដល់កវាភ្លាមអាដៃវាគុំគ្នាចាមានធ្លាប់សង្កល់ហ៎អ្នកធ្លាប់អាលកអង្កែកាន់តែដាក់កវិតដល់កវាដៃវាគុំគ្នាចូលចាស់ណាវាលើកសពះយើងឲ្យបាត់ថាវាខ្លាចនឹងសក្តិស្លាប់បើយើងនេះមានបានគិតទេណាតាមស្រួលមើលតែប្រៃចេកចុះខ្វាប់ហើយអាមន់ទីនេះមួយអាត្មាធ្លាប់ទៅសង់កទៀនតែគេម្ដងណាសង់កទៀនហេសង់កទៀនអីបោកកដាប់កាលនៅណេនគេមុនទៅបោកកដាប់តែប្រសពគេហើយអាអត់ចង្ហាន់ពីល្ងាចទេប៉ាន់បោកចង់ខ្ទេចក្រាបោកដល់កម្លាំងមកពីណាទេកូនកំបុំគេបោកចូលវ៉ែវ៉ែហ្នឹងកាលនោះក្មៃក្មៃអូណាអត់ចង្ហាន់តាំងពីល្ងាចទេមកគេប្រគេនទឹកថ្នោតតិចប៉ាន់បោកពុះប្រាក់ពុះប្រាក់ពុះប្រាក់អូកម្លាំងហ៎ណាហើយដល់តែពេលឯណេះតាំងម្ដាយតាំងកូននេះនៅក្បែរលោកនេះភ្លេចនឹករឿងចង្ហាន់លោកថ្ងៃចិត្តផុតចង្ហាន់ដល់ចិត្តផត់ចង្ហាន់ដឹងរអីណែអពូអើយអញភ្លេចអាចិត្តផត់ចង្ហាន់លោកអាឡៃតែនិយាយលេងសើចលេងសើចជាមួយព្រះអង្គឯណាភ្លេចចិត្តផត់ចង្ហាន់ណាបងឯងបងចាប់មន់ណាចាប់មន់មុខលោកហ្នឹងបងអាចាប់មន់បងបងឯខ្លះគេយករហូតមកខ្លះហែបុកគ្រឿងមកខ្លះកវិតដេញចោលមន់ហុយជាពងមុខលោកហ្នឹងបងណាហើយដល់ឲ្យនិយាយតែចាស់កុំឲ្យពៀវរីអីខ្ញុំមកហើយអាត្មាមិនអ្នកធ្វើឲ្យកាលនោះវាមិនទាន់យល់ទេបើនៅសាមណេរឆ្នាំកៅជាងមិនទាន់ជាយល់កិច្ចវិន័យអីទេអបយលដោយឥឡូវឆាន់បានទេណារកិច5យ៉ាងឃើញគេចឹងឆាន់អត់បានបើលើសំឡេងឆាន់បានប្រកបគេឲ្យធ្វើឆាន់បានកុំថាឡើយដល់ឲ្យឃើញដល់ឲ្យលើដល់ឲ្យប្រកបគេសំបីតាពងឲ្យឆាន់ឆាន់អត់ដឹងអីសោះយាយស្រាប់មកដល់អោនក្បែរតិចថ្លៃអង្គុំដេកគុណដេកគុណឆាន់ឲ្យបានច្រើនណាមន់ណាកណាតឹមថើព្រឹកមិញដេកគុណអត់អត់ដឹងសោះកណាយាយមកយាយប៉ះហ៊ានតែឆាន់ទៀតត្រូវតោអត់បានទេអាហ្នឹងចឹងណាណែកុំថាឡើយដល់ឲ្យឃើញដល់លឺនោះអែនោះមានណាដេញមុខលោកទាំងហុយជពងអដល់ឲ្យគេចាប់បានមកអាត្មាធ្លាប់ឃើញតាន់ភ្នែកជាក់ស្ដែងណាគូអណោយធម៌ចាប់វាមកអាលកឲ្យអាដាច់នៅសល់ខ្សែបន្តិចហ្នឹងណាដល់វារិចវាប្រឹងរើពីដៃនឹងរួចរត់ត្រេទៅបែរជា3 400ម៉ែត្របានវាដួលបាទណាហើយយើងមើលយើងមើលអណោយធម៌យើងក៏ណាអណោយធម៌ណាស់ណាឲ្យសាសនាដតីទៀតខុសពីពុទ្ធសាសនាយើងណាពុទ្ធសាសនាឲ្យមនុស្សចេះស្រឡាញ់គ្នាទាំងសត្វទាំងមនុស្សនឹងឲ្យមានអធិស្ឋានគ្នាមេត្តាដាក់គ្នា
ណាកុំឲ្យបៀតបៀនគ្នាចងអាឃាតគ្នាសម្លាប់គ្នាប៉ុន្តែសាសនាដតីអត់ទេណាគេបង្រៀនកូនចៅគេតាំងពីតូចមកឲ្យអាល់កុលគូអាល់កុលកបីឃើញឈាមប្រឹកល្ងីដល់អញ្ចឹងសម្លាប់មនុស្សអាល់កុលមនុស្សទៅជារឿងធម្មតាតែពុទ្ធសាសនាអត់អញ្ចឹងទេឲ្យមនុស្សសាក់នឹងស្រឡាញ់គ្នាកុំឲ្យបៀតបៀនគ្នាចងអាឃាតគ្នាហើយយើងពិចារណាមើលអណត្តិធម៌ដើម្បីចង់រកខ្លួនយើងយើងទៅសម្លាប់បំបត្តិគេគេក៏មានប្រពន្ធមានកូនគេមានគ្រួសាររបស់គេគេស្រឡាញ់កូនស្រឡាញ់ចៅគេស្រឡាញ់ជីវិតគេដូចតែយើងចិត្តដែរញោមណាដូចយើងចិត្តណាដែលអត់អាចសម្លាប់ទៅបានមកពីយើងមានធម៌អីមិញមេត្តាករុណាមែនទេអត់ចាំសោះយាយណាមានមេត្តាមានករុណាហោដល់ទី2យើងអត់លួចគេបាទយើងអត់លួចគេចំណាញ់ធម៌អីមិញសមាជីវៈការចិញ្ចឹមជីវិតត្រូវមិនលួចមិនឆក់មិនប្លន់ទុកបីដាច់កាពះស្លាប់ក៏អញមិនចៃលួចឆក់ប្លន់កັບគេងប្រវាញ់អ្នកដតីអូណាមកលើកឧទាហរណ៍មួយញោមសក់ចិត្តនាំគ្នាហូបអំបិលប្រហុកហើយសបាយចិត្តឬក៏សក់ចិត្តដេកសឡុងដេកពូកហូបរបស់ឆ្ងាញ់ហើយកើតຕົកយកមួយណាហូបអំបិលប្រហុកហ៎ហើយសបាយចិត្តហ៎សុំឲ្យបានអំបិលប្រហុករហូតសុំអនុមោទនាហ្នឹងហើយយើងវានៅអំបិលប្រហុកហ្នឹងមែនហ្នឹងព្រោះយើងវាត្រង់អ្នកជនបទអ្នកស្រុកស្រែនេះគាត់ត្រង់ណាស់ញោមម៉ាព្រោះយើងមិនសូវមានទ្រព្យមែនប៉ុន្តែយើងរស់នៅសុខណាស់ណាជីវភាពរបស់យើងខ្សត់ខ្សោយតែយើងរស់នៅសុខដោយសារអីយើងអត់ដែលមានភាពភ័យខ្លាចណាថាអ្នកនេះមកព្យាបាទយើងអ្នកនេះមកចងអាឃាតយើងអ្នកនេះមកតាមសម្លាប់យើងភ័យមុខភ័យក្រោយយើងអត់ដែលមានទេយើងរស់នៅសុខមែនទេទោះបីជាយើងដេកក្រែអានៀបយើងហូបប្រហុកហូបអំបិលប៉ុន្តែយើងមានសេចក្តីសុខផ្លូវចិត្តអត់ដែលមានភាពភ័យខ្លាចប៉ុន្តែអ្នកហូបឆ្ងាញ់រាល់ថ្ងៃនេះមិនប្រកបថាសុខទេអ្នកដេកសឡុងដេកពូកដេកវេលារាល់ថ្ងៃនេះមិនប្រកបថាសុខទេមែនទេណាចេញពីផ្ទះម្ដងម្ដងអូក៏ចែស្រែកគេចង់ធ្លាក់ចង់ព្រៃជ្រែកទៅអស់ហ្នឹងហើយខ្លាចអាចេញពីឡានមកមួយស្វែងផងស្រាំផងហុតក៏តេតាក់បញ្ញាប់អស់លឿនប៉ោលគេប៉ោលឯងពេញស្រុកពេញប្រទេសទៅណាម្ដងម្ដងប៉ោលគេប៉ោលឯងហើយដើរថ្ងៃផងហើយយើងអ្នកស្រុកស្រែនេះយើងអត់មែនប៉ុន្តែដើរកាន់ដៃគ្នាពីអ្នកយាយតានៅកណ្ដាលយប់មិនដែលមានកវិតខ្លីនៅចង្កេះទេមែនទេអូឯងនោះអូស្វែងស្ដាំកភ្លើងខ្លីផងវែងផងធំផងតូចផងនឹងពេញទឹកពេញដីចុចចុះផ្លេឯងប៉ោលចង់ធ្លាក់ស្រះមែនទេណាហើយរស់របៀបហ្នឹងអត់តម្លៃទេកុំថាសบายចិត្តអត់សบายទេហ្នឹងហើយណែអត់សบายទេមកពីអីបានប្រភ័យខ្លាចម្លេះភ្នែកនៅកញ្ចឹងករហូតចេញក្រៅផ្ទះម្ដងម្ដងណែមកពីបានមកនឹងវាមិនមែនបានដោយស្រួលហេអាស៊ីចឹងស៊ីអត់ឆ្ងាញ់ទៀតណែពុកអាស៊ីមិនអញដឹងទៅចាប់អញដាក់គុកថ្ងៃណាទេអញណែតើអត់តំណែងទៅអស់នេះទៅអញជាប់គុកហើយជាប់ច្បាប់អាចមួយចុះពីរភ័យរហូតមែនទេអាលោកថាចឹងមិនមែននយោបាយអីទេគ្រាន់តែថាឲ្យយើងគិតពិចារណាដែលយើងសក់ចិត្តហូបប្រហុកអំបិលចោះយាយឲ្យតែសบายចិត្តណាកុំទៅខ្វល់អញ្ចឹងណាអញ្ចឹងសុំឲ្យបានប្រហុកអំបិលរហូតទៅម្ដងទៀតទៅសុំអនុមោទនាយកអំបិលប្រហុកមែនណាមកនិយាយរឿងធ្លាប់និយាយរឿងនិទានរឿងកដោលស្រុកហើយកដោលព្រៃកដោលស្រុកនេះវានៅផ្ទះវាមិនដឹងរកស៊ីអីវាលួចតែរបស់ម្ចាស់ផ្ទះស៊ីរាល់ថ្ងៃណាហើយដល់ថ្ងៃមួយគេទៅជប់លៀងជួបគ្នាជាមួយកដោព្រៃរាប់អានផឹកស៊ីជាមួយគ្នាហ្នឹងគេរាប់អានគ្នាជាមិត្តភក្តិម្រាក់ខ្លៅដល់ហើយថ្ងៃហ្នឹងគេណាត់គ្នាថាអឺអាពុកម៉ាឯងអញចង់នាំឯងទៅពិសាបាយផ្ទះខ្ញុំម្ដងអាកដោស្រុកនេះណាដល់តែពេលសភៅកតិលោកគេនិយាយយើងគិតពិចារណាក្នុងសភៅបារាំងសេះដល់អញ្ចឹងកដោព្រៃនេះថាអត់អីទេចាំថ្ងៃហ្នឹងចាំយើងចេញពីព្រៃទៅជួបណាដល់តែពេលដល់ថ្ងៃកំណត់គេមកផ្ទះកដោស្រុកនេះណាអានំដឹងបានអីទទួលមិត្តភក្តិទៅលួចណានំម្ចាស់ផ្ទះយកមកស៊ីក្រោមគៀនក្រំ
អាកដោប្រេងនេះគ្នាវាមិនដែលលួចត្បិតតែគ្នាអត់មែនបើគ្នាអត់ដែលលួចសោះក៏ស៊ីតែផ្លែឈើពុកថុយស្អុយឲ្យលួយណារបស់គេសែនអ្នកតាឯនឹងចេះយកមកស៊ីបើរបស់ហ្នឹងវាមិនសូវឆ្ងាញ់ទេប៉ុន្តែគ្នាវាអត់ដែលចេះលួចសោះបាក់កដោផ្ទះនេះដែលចេះធ្វើការងារអីដែលចេះរកអីលួចតែរបស់ម្ចាស់ផ្ទះដល់ឪពុកស៊ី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 គេបើកទ្វារមកក្រោតអរុភ័យចង់លោតធ្លាក់លើផ្ទះហើយអាកដោស្រុកនេះវាថាធម្មតាទេហើយទៅភ័យទៅណាអញមិនទៅណាក៏ឯងទៅណាពួកវាធ្លាប់រងថ្ងៃលួចរងថ្ងៃដល់ឡើយគាត់ថាសម្រាប់ជើងគេមកនោះភ័យបុកពោះណាស៊ីបដាភ័យបដាណាអត់ស្ងាញ់សោះហើយដល់ឲ្យហើយអានោះស៊ីចប់ទៅគេលាសម្លាញ់ទៅសុំទៅព្រៃវិញហើយហើយសុំសម្លាញ់ទៅផ្ទះខ្ញុំថ្ងៃប៉ុណ្ណេះប៉ុណ្ណេះដល់ទៅដល់ថ្ងៃប៉ុណ្ណឹងកដោស្រុកនេះគេទៅកដោព្រៃវិញណាដល់ឡើយកំពុងទៅស៊ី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 ឯណេះគេឆ្ងល់គេសួរតើអឺសម្លាញ់ហូបឯងចេះរស់នៅបានណាស៊ីផ្លែឈើស្អុយស្អុយរបស់ពុកផុយស្អុយលលួយគ្មានជីវជាតិចឹងឯងស៊ីដូចចេះតែរស់នៅបានណាចេះស៊ីកើតអត់មានជីវជាតិអីសោះកដោប្រេងនេះបានឱកាសគាត់ចាប់ប្រើនិយាយគាត់ថាណែសម្លាញ់គ្នាស៊ីរបស់មិនមានឲ្យជារស់តែគ្នាស៊ីដោយឆ្ងាញ់និងស៊ីដោយសុបាយចិត្តអត់មានភាពភ័យព្រួយតែរបស់សម្លាញ់មានរសជាតិមែនតែស៊ីមិនឆ្ងាញ់ទេស៊ីតែភាពភ័យខ្លាចស៊ីតែភាពភ័យព្រួយអញ្ចឹងបាទអាត្មាសួរញាតិញោមតែចង់ហូបមិនឆ្ងាញ់ហើយនៅសនុកនៅស្រួលចិត្តញោមយកអាណាញោមថាយកអាហូបមិនឆ្ងាញ់អញ្ចឹងបាទស្បែកយើងវាអញ្ចឹងហ្នឹងណាអឺហើយស្បែកគេអ្នកស៊ីចិត្តមិនសូវស្រួលបើគេស៊ីបានសាច់ក៏ទលុកទលុនមួយមួយមែនទេអើវាខុសគ្នាយើងឯនេះប៉ុន្តែចិត្តយើងសុខអត់សុខអាត្មាតែចង់រស់នៅរបៀបអញ្ចឹងវិញប្រសើរជាងណាជីវិតសង្កត់ជីវជន់គេឲ្យគេទឹកណៃទឹកសបាយមើលអនុយធម្មពិចារណាអ្នកខ្លះដើរចង្អុលតដីអានេះដីអញលោអញដីអញផ្ទះអញផ្ទះអញអាដីចង់ផ្លិចហើយនឹងទៅយករបស់យាយមកអំពលក្រើនរស់នឹងទៀតហើយអនុយធម្មទីបំផុតទៅបានតែ1ម៉ែត្រ4ជ្រុងហ្នឹងមែនទេ1ម៉ែត្រ2តុកជាតិហ្នឹងដើរប្លន់គេដើរឆ្លោះគេយករបស់គេដល់ស្លាប់ពីហ្នឹងទៅចោលអារបស់ហ្នឹងនៅហ្នឹងទៅកើតនៅបាត់ដបងទៅឆ្លោះគេនៅបាត់ដបងទៅទៀតហ្នឹងតែយកនៅបាត់ដបងនោះដល់ចេញវាបាត់ដបងទៅកើតនៅកំពង់ចាមទៅឆ្លោះគេនៅកំពង់ចាមនោះទៀតចោលនៅកំពង់ចាមទៅកើតនៅកប៉ុតទៅឆ្លោះគេនៅកប៉ុតទៅចោលនៅកប៉ុតនោះទៀតទៅកើតនៅអាមេរិកកាំងឆ្លោះគេនៅអាមេរិកកាំងចោលនៅអាមេរិកកាំងនោះទៀតមែនទេអូកើតចាស់ឈឺស្លាប់កើតចាស់ឈឺស្លាប់ដើរតែឆ្លោះដើរតែដណ្ដើមដើរតែយករបស់គេអញ្ចឹងវាមិនមានទីបញ្ចប់ទេណាអត់ចប់ទេនេះតើយើងគិតចោលរហូតអញ្ចឹងយើងរកសមាជីវោចិញ្ចឹមជីវិតត្រូវការងារត្រូវបានសមាជីវៈនេះគេសំដៅដល់ការងារដែលប្រាសចៈណតោទាំងឡាយ5យ៉ាងព្រះលោកសំដែងហ៎មិនឲ្យធ្វើអីលោកគ្រឿងសត្រាវុធណាលោកសាច់សัตว์មានជីវិតជួយមនុស្សណាជួយទឹកស្វាំងជួយឆ្នាំពឹសជាដើមលក្ខណៈណាអញ្ចឹងការណែយើងរក្សាអត្តនីបានចំណេញសមាជីវោមួយទៀតការចិញ្ចឹមជីវិតត្រូវហើយយើងអត់លួចអត់ឆក់អត់ប្លន់គេទេណាយាយណាសូមអនុមោទនីអីកុំឲ្យអើហើយអានេះអាលុតបាត់តាំងថ្មល្មានយាយអើយណាចប់បណ្ដោយថាមើលម៉ោងមិញហ្នឹងហើយប្រមាណហើយប្រមាណនាទីហ៎យាយ1ម៉ោងហ៎ហ៎ 1 ម៉ោងហើយចប់ធរហ្នឹងហើយអាលុតមិនដឹងបានប្រឹងប្របណ្ណាទេមិញហ្នឹងរក្សាកាមេបានចំណេញសង្កហៈណាសង្កហៈមានន័យថាសង្គ្រោះសន្តោសមិនបានថារសារកាមេចនិចសង្កហៈយើងមិនទៅប្រព្រឹត្តខុសប្រេងផ្សាយប្រពន្ធកូនអ្នកដតីមកពីយើងអាណិតសង្គ្រោះសន្តោសដល់គេចាក់ទុកតែគេកូនគេដូចកូនយើងប្រពន្ធគេដូចប្រពន្ធបាទនឹងផ្សេងគ្នាតោះណាកូនគេដូចកូនយើងប្អូនគេដូចប្អូនយើងកូនចៅគេដូចកូនចៅយើងអោះណាហ្នឹងហើយយើងចេះអាណិតចេះសង្គ្រោះសន្តោសដល់អ្នកដតីអញ្ចឹងម្លេះសំអត់ណាស់ទៅលួចឆក់ប្លន់ប្រពន្ធកូនអ្នកដតីបានទេហ្នឹងចនិចសង្កហៈមកពីយើងចេះសង្គ្រោះសន្តោសអមុសា
កាលណាយើងរសាមុខសាបានចំណេញធម៌សច្ចៈប៉ិតទៀងត្រង់ណាហើយពាក្យប៉ិតនេះมันចេះស្លាប់ទេឥឡូវនេះនិយាយទៅគេស្លាប់មិនបានប៉ុន្តែ100ឆ្នាំទៀតគង់តែមានអ្នកស្លាប់បានណាដោយភាសាអាត្មារាល់ថ្ងៃនេះមិនមែនភាសាប្រុសស្លាប់ទេអាត្មាដឹងខ្លួនអាត្មាថាសម្ដីនេះវាមិនសូវប្រុសទេតាំងពីដើមមកបើអ្នកទេទូរស័ព្ទផងគាត់ច្រើនតែខកចិត្តទៅលោកឯងក៏សម្បាក់ក្រក់ដូចជាស្អីដាក់កថាមានអ្នកខ្លះថាអញ្ចឹងទៅហើយក៏អាត្មាមិនអាមិនម៉ង់ទេគ្រាន់តែថាវាមិនសូវប្រុសវាមិនសូវសន្ទន់ប៉ុន្តែចិត្តខាត់ក្នុងនេះតន់ណាស់ញោមបើអ្នកណាចិត្តត្រង់ដូចនិគុណភក្តីនេះទៀតហើយខាងក្រុមជេបចៅលោករាល់ថ្ងៃនេះដល់ថ្នាក់វាទេមកណាញោមវាទេថាលោកគ្រូកណាត្បិតតែជេបចៅលោករាល់ថ្ងៃមែនប៉ុន្តែកណាសុំសរសើរលោកគ្រូថាកណារកកន្លែងរិះគន់លោកគ្រូអត់ឃើញវាថាអញ្ចឹងវាថាឡងកន្លែងរិះគន់អាត្មាអត់ឃើញទៅរិះគន់អាម៉េចឥឡូវរិះគន់ទូរស័ព្ទអាត្មាប្រើ N.7 35,000 លុយខ្មែរហើយទៅរិះគន់អាត្មាមិនប្រើអាទំនើបតាំងពីដើមមកកើតអញ្ចឹងអាកតេលនោះប្រើអាកតេលនោះទៅអាស្មែកនោះអាអង្តែនោះផុតពីអាហ្នឹងមក825ផុតពី825មកចូលអា N.7 នឹងរហូតអាយ៉ាន7 7មកទោះឥឡូវនឹងអត់ប្រើអាថ្មីទៀតហើយរិះគន់លោកថាប្រើរបស់ល្អមិនកើតបើអាថ្មាប្រើ N7 ហោឡានអាថ្មាមានលុយមិនចៃតែជីបើញាតញោមប្រគេនជីបើមិនប្រគេនជីឡានឆ្លួលហើយសក់ចិត្តយកលុយនោះទៅតែងកតែងមហូបយកទៅដាក់តាមមណ្ឌលកែប្រែតាមពុកតាន់ដិតពុកញៀនឆ្នាំពុកជាប់គប់អីនោះឲ្យអ្នកក្រអ្នកដាច់បាយនោះវាសบายចិត្តជាងមិនចៃតែជីប៉ុន្តែគេប្រគេន2ដងហ្នឹងកែឆ្នាំ2010ណាអាយដំអង្ញាគាត់ប្រគេនឡងសើមសាមកលុកយកទៅជីកស្រះជីកដងឲ្យអ្នកស្រុកនោះអស់មសា2015នេះគេប្រគេនអាសារិច្ចនេះ74,000ឥឡូវលុកធ្វើសាលារៀនឲ្យក្មេងទៅស្វ័យរៀននោះទៀតតើឥឡូវជីកឡានឈ្នួលតែទៀតហើយចឹងវារិះគន់អាត្មាបេតារកកន្លែងរៀនឃើញហើយបើទេសនាថាចោលថងយាមមកមិនបើលុកទេមិនដែរយកលុយប្រមជាមិនទៀតឡងអាត្មាប៉ុន្តែមិនមែនមិនយកទេបើផ្ទះឯអាដាមផ្ទះអកញាអាត្មាមិនចូលវិញទេព្រោះគេវាមានណាហើយចូលឬស្អីប៉ុន្តែបើផ្ទះញាតញោមធម្មតាអញ្ចឹងអាត្មាកម្រនឹងយកណាណាចូលវិញវិញទាំងអស់ទាំងអស់ទេតាមវត្តផងមិនដែលយកទេណាចូលទាំងអស់ទាំងអស់អញ្ចឹងវាតារកកន្លែងរិះគន់អត់ឃើញណាប្រើរបស់ល្អមិនប្រើរបស់ល្អណាទេសនាមិនយកបច្ច័យទៀតវាថាវាមិនដឹងរិះគន់ណ៎មិនទៀតឥឡូវឥឡូវចូលរឿងយើងនេះរក្សាមុខសាបានបាទយើងចំណេញសច្ចៈណាប៉ិតទៀងត្រង់ហោរក្សាសុរាបានចំណេញអបមាទៈមិនធ្វេសប្រហែសមិនមានសេចក្តីប្រមាថក្នុងខ្លួនប្រមាថអាម៉េចកាលណាយើងមិនផឹកសតិយើងតាំងនៅមាំមែនទេអូមនុស្សដែលប្រមាថមិនស្គាល់ម៉ែមិនស្គាល់ឪនឹងមកបញ្ចូលជាតិនឹងទៅសតិវាលែងតាំងនៅមាំអ្នកដល់លែងតាំងនៅមាំជេរបចោលឌីលថ្មេះតាត់ធាក់ម៉ែឪប្រមាថចូលណាធ្វេសប្រហែសណាផ្លេចសតិស្មារតីទៅនាំឲ្យប្រព្រឹត្តបាបញ្ចវរិយអកុសលផ្សេងផ្សេងចម្រើនដល់ឲ្យយើងរក្សាបានមិនផឹកមិនស៊ីមិនធ្វើឲ្យសតិនេះបាត់បង់យើងអត់មានសេចក្តីប្រមាទដែរអាហ្នឹងអញ្ចឹងណាព្រោះចូលជាតិហ្នឹងព្រះលោកប្រហែលអីបានព្រះអង្គទ្រង់ហាមតើកាលណាចូលទៅសតិវាបាត់បង់នាំឲ្យមនុស្សហ្នឹងប្រព្រឹត្តធ្វើនៅអំពើអបាយមុខបញ្ចវរិយផ្សេងផ្សេងហ្នឹងវាមិនចម្រើនកុសលវាចម្រើនអកុសលបច្ចុប្បន្ននេះវាខាតទាំងអស់ខាតគេឈ្មោះខាតកិត្តិយសខាតពេលវេលាខាតរហូតដល់អាយុជីវិតទៀតតែជួលកាលអាចរហូតដល់ឈានដល់វ័យដំតាត់ធាក់កាប់សម្លាប់គ្នាក៏ដោយសារតែជាតិសវឹងហ្នឹងអញ្ចឹងបានព្រះទ្រង់ហាមហើយខ្មែរយើងគេថាហ្មិចគេថាមកកែវអភិប្រាយ2កែវស្រែអញ្ចឹង3កែវសម្បើមយៈហើយអ្នកស្រែយើងផឹកអាក្រក់ទៀតបើថ្នោតជួបក៏អត់មានដាក់កែវវល់ផ្ទាល់ហ្មងមកផ្ទាល់អភិប្រាយ
2ផ្ដិលស្រាយអញ្ចឹង3ផ្ដិលសម្បោរយៈ4ផ្ដិលអរិយធម៌5ផ្ដិលសង្ងំចិត្តអណិតខ្លួនស្ងួនចំណៃសម្ដីខ្មោចសោយគេជាងអេបបតតឹកអលឹកម៉ែ13ផ្ដិលនោះឆែលិតមាត់ណែធ្ងន់មែនតែនណាហើយរាល់ថ្ងៃប្រពន្ធអឺបើយូរយូរមកដល់មានអីផឹកគួប្រាំងគួប្រសាថ្ងៃណាក៏ស្វឹងថ្ងៃអាចដូចខ្ជិលលើកដាក់លើកែក្បែរគល់ជែកនោះហ្នឹងណាពីងទឹកទៅឯឆែក៏ឃើញរំលឹកហ្នឹងហើយណាអញ្ចឹងអត់ប្រយោជន៍ទេអញ្ចឹងបានព្រះលោកទ្រង់ហាមអញ្ចឹងកាលណាយើងរក្សាសុរានេះបានចំណេញអបមាទៈមួយទៀតបើចំណេញអបមាទៈមួយទៀតអញ្ចឹងខំចម្រើនសេចក្តីល្អបំពេញសេចក្តីល្អហើយសាសនាដតីបើគេសួរញោមឆ្លើយតែអា5មិញចុះបើគេសួរថាអ្នកឯងកាន់ប្រពុតសាសនាបានផលប្រយោជន៍អីមានផលប្រយោជន៍អីប្រាប់គេថាបើអ្នកឯងចង់ដឹងផលប្រយោជន៍នៃការគោរពដើរតាមប្រពុតសាសនានេះអ្នកមិនចាំបាច់រៀនបៃដក110ចប់នឹងទេអ្នកមានត្រឹមតែសិល5ស្ទើរតែថាប្រទេសអ្នកមួយទាំងមូលមិនបាច់បកើតច្បាប់ទេមែនទេអ្នកឃើញផលប្រយោជន៍ហើយបាទមិនបានលោកថាអញ្ចឹងក្នុងក្រមរដ្ឋប្បវេណីក្តីព្រំមិនតាន់ក្តីស្រុកខ្មែរយើងក្តីស្រុកណាក្តីរាល់ថ្ងៃនេះយកចេញពីពុទ្ធវត្តទាំងអស់ណាគ្រាន់តែគេកែចិត្តទៅជាច្បាប់អាណាចក្រហោមិនបានថាមិនចាំបាច់បកើតច្បាប់បំមានសិល5គ្រប់គ្នាណារក្សាបានគ្រប់គ្នាបើមនុស្សអង្គទី1មិនសម្លាប់មិនកាប់មិនធ្វើឲ្យគេប៉ះណាមិនកាប់មិនសម្លាប់មិនលួចមិនឆក់មិនប្លន់គេចាំបាច់មានច្បាប់ព្រមមិនតាន់មកទៅអីមែនទេហោមុខសាមមិនពូតផលកុហកបោកប្រាស់ញុំញងឆោបោកចាំបាច់បកកើតក្រមរដ្ឋប្បវេណីច្បាប់ឆោបោកមកទៅអីមែនទេហោការមេមិនប្រព្រឹត្តខុសប្រេសាយប្រពន្ធកូនអ្នកដទៃចាំបាច់បកកើតច្បាប់អាពាហ៍ពិពាហ៍រំលងសង្វាស់មកទៅអីមែនទេអូបើមានតសិល5សឹងតែមិនបាច់បកកើច្បាប់ទេហើយយើងបែងមកតូចៗៗៗតគ្នាទៀតណាអ្នកឃើញផលប្រយោជន៍ហើយបាត់អាហ្នឹងអញ្ចឹងប៉ណ្ណឹងចុះប្រោះណាប៉ណ្ណឹងមិនបច្ចាក់ទេវែងឆ្ងាយទេហើយចប់ធរហើយនិយាយរឿងអ្នកជេរលោកនឹងគិតផងបងប្រទេសវាមានច្បាប់អាត្មាមិនដែរនិយាយនិយាយម៉ាត់ចុះប្រទេសវាមានច្បាប់បើខាងអាណាចក្រខុសរុញទៅច្បាប់អាណាចក្រហើយបើលោកអង្គណាមួយខុសរុញមកតឡាការសង់វាមានច្បាប់បោះសង់ដោះស្រាយតែកុំទៅបបាតណាបាតណីពេញទឹកពេញដីអញ្ចឹងហ៎ហ្នឹងហើយយកមកប្រាប់មករុញមកព្រោះសង់មានច្បាប់បោះសង់អង្គណាខុសរុញមកចាំសង់លោកដោះស្រាយខុសអីខុសអីលោកដឹងវិន័យរបស់លោកដោះស្រាយហ៎ហ្នឹងបើខ្លួនស្រឡាញ់ពុទ្ធសាសនាក៏ស្រឡាញ់ជាតិស្រឡាញ់វប្បធម៌អរិយធម៌ណាត្រូវជួយរក្សាព្រោះមានច្បាប់បោះសង់ដោះស្រាយបោះសង់អាណាចក្រមានច្បាប់បោះអាណាចក្រឯងនេះមិនទេបាតណាបាតណីអាចោថងយាមអីហើយអាណាមិនពីថងយាមលោកឯងអូពីទៅទាំងអស់គ្នាតាំងស្ដាច់សង់ដល់មិនស្ដាច់សង់ស្វីរងងមានណាគេស្ពីកបោបអត់ទេអញ្ចឹងបាទអាត្មាថាញោមមកកុំអោបប្របាក់ទិញកបោបអាត្មាមួយមកទិញវ៉ាលីមួយមកយួរទៅបន់ញាតញោមកុំដាក់ថងយាមដាក់វ៉ាលីម្ដងអនឹងហើយណាមកនៅយាថងញោមហើយណាប៉ណ្ណឹងយើងគិតទៅសិតទៅរឿងនយោបាយទាំងអស់ប៉ណ្ណឹងគាត់ផ្លេចគិតណាដើម្បីការពារអ្វីដែលខ្លួនចង់បាននឹងគាត់ផ្លេចគិតណាបង្កើតរឿងអស់រឿងតួរីជាមួយមកបង្កើតរឿងហ្នឹងឲ្យធ្ងន់ណាយោមបើយើងអត់បានគិតអត់ដឹងឯងប៉ណ្ណឹងធ្ងន់ណាអត់មែនជីសក់សក់នឹងអត់ធ្ងន់ទេណាកាលណាបំផ្លាញសាសនានេះបានក៏តោះបំផ្លាញពណ៌ក្រហមនឹងសិនពួកពណ៌ក្រហមនឹងនៅញាតញោមនិយាយទៅញាតញោមស្ដាប់តាមជឿតាមអញ្ចឹងវាអត់តន់ច្បុកច្បល់កើតហើយបើបំផ្លាញពណ៌ក្រហមនឹងបានលោកនិយាយប្រសក់លែងស្ដាប់ប្រសក់និយាយលោកលែងស្ដាប់ច្បុកច្បល់គ្នាអស់ហើយសាសនានឹងលាយវាចប់អរិយធម៌វប្បធម៌ប្របីនៃអសរសាសភាសាទំនៀមទម្លាប់វាតលាយទៅទាំងអស់ពីពុទ្ធសាសនាអ្នករសាររបស់នឹងហើយកាលណារបស់នឹងលាយគេបិជ្រាបមនោគមវិជ្ជារបស់គេចូលមកទៅរបស់គេពោះសម័យនេះមានណាមមានកម្លាំងទៅធ្វើសង្គ្រាមយកវាទឹកដីដោយសម័យសង្គ្រាមលោកលើកទី1លោកលើកទី2បន្តតែបិជ្រាបមនោគមវិជ្ជាអានឹងអញ្ចឹងហើយប្រទេសខ្មែរយើងសិក្សាប្រវត្តិសាស្ត្រ
វាមិនងាយបាត់បង់តាំងពីដើមមកសម័យមុនសម្ដេចមុនអង្គរវត្តរហូតក្រោយអង្គរណារហូតសម័យចតុមុខយើងនេះសម័យសង្គមរាស្ត្រនិយមនេះណាយើងនិយាយត្រឹមសម័យសង្គមរាស្ត្រនិយមនេះវាចង់បានយូរណាស់ហើយណាប៉ិនដោយសារអីដោយសារមិនងាយបាត់បង់ដោយសារតលោកហ្នឹងហ៎មកមានសម្ដេចព្រះសង្ឃរាជជោតទញ្ញាណោជួនណាហួតតាអ៊ំស៊ូហើយជឿម៉ែនសក់ម៉ងសេះប៉ុនសុភីប៉ាងកាត់អុយរួសេងអ្នកស៊ីសេងនាងកំតោកៅស៊ីឈឹមសុំយូអូនអីនឹងសັດតអ្នកប្រាជ្ញយើងហើយសັດដល់លោកទាំងអស់ណាអាចារ្យហែកជីវអាចារ្យអីនេះណារួបរួមគ្នាសហការគ្នាដេញបរាំងទៅបានក៏ដោយសារអត់ដល់លោកទៅទៀតណាអញ្ចឹងវាកាត់ទៅនៅអាកកហមនោះដូចមិនស្រួលទេនោះបន្តល្អវិធីសាស្ត្របំផ្លាញថ្ងៃសម័យនេះគេចង់បំផ្លាញអត់ប្របាទេព្រោះជប៉ុនលោកមានអាណាគេហាមឃាត់តែងតែ30000មកកោតសក់ក្បាលកោតតែចាំលោកបាទហើយរាំកលាច់ឆាច់កលាច់ឆាច់ផឹកស្រាអោបស្រីយាយឯនេះឃើញទស្សនាវដីគេចោះមកឯងជេរលោកពេញប្រទេសអាគ្នាអត់ដឹងអីនេះណាហើយរឿងស្រុកខ្មែរយើងនេះអារឿងល្អទូរទស្សន៍វត្ថុវាមិនសាយទេតិចតែលោកទេសនាអប់រំអញ្ចឹងវានាំគ្នាមកថតខ្វែងដៃខ្វែងជើងយកទៅផ្សាយស្ដាប់ឲ្យមានប្រយោជន៍ចាំតាប៉ិនតិចតែលឺរឿងអាក្រក់ដូនជីឯណាវាយគ្នាក៏សែតផងទូរទស្សន៍ផងចុះទៅថតមកមែនទេអឺអារឿងល្អវាបាននាំគ្នាមកថតខ្មែរយើងអាហ្នឹងចឹងហើយតើរីចម្រើនណាបើវាមិនឲ្យតម្លៃអប់រំផងណាវាឲ្យតែរឿងអាក្រក់ណាវាអត់រីចម្រើនទៅកើតទេតែអាត្មាធ្លាប់និយាយនោះបើមាត់អាត្មានោះវាចេះតែនិយាយរាល់ថ្ងៃនេះមិនដឹងថ្ងៃណាទេបងចេះគិតបើណាវាគង់តដល់ថ្ងៃដូចតែគ្នាទេកាលពីរឿងស្រាបៀនោះគេធ្លាប់តែមកថាអាត្មាម្ដងហើយតិគុណហើយក្មេងណាស់ស្ដាយជីវិតផងអាត្មាធ្លាប់ថាការតឹមចេញស្រាបៀនឹងតបងបងមកថាដាក់ទូទុកភ្លាមណាអាត្មាថាបើមិនបានបកើតក៏បំផ្លាញអង្គរវត្តមានតម្លៃដែលជាអតសញ្ញាណជាតិដែលជាព្រលឹងរបស់ជាតិបងយើងមិនគោរពមិនឲ្យតម្លៃយកទៅដាក់នៅដបស្រាហើយដាក់នៅដបស្រាអ្នកផឹកនេះផឹកហើយវាធ្វើអ្ហ្មេចអាអ្នករើសអេតចោលបងជន់ខ្ទេចបើលើកដាក់ក្នុងធុងសម្រាប់វានោះណាហើយរបស់មានតម្លៃទៅនៅបាតជើងគេនោះណាគ្រាន់តែចេញភ្លាមអាត្មាតែនិយាយភ្លាមដល់និយាយហើយល្ងាចឡើងគេតែមកភ្លាមតែអាត្មាក៏ទ្រាំបានថាទៅវិញទៅអឺអ្នកថាយនិងអ្នកទទួលរងអ្នកថានេះវាគង់ដល់ថ្ងៃដូចគ្នាក៏គាត់យូរឆាប់អាអ្នកថាក៏ទៅអាអ្នកនៅនេះក៏ទៅដូចគ្នាណាហើយយើងគិតមើលស្រុកខ្មែរយើងបំផ្លាញខ្ទេចបំផ្លាញគ្រីគ្មានសល់អីសោះណាអញ្ចឹងបាទមនុស្សវាខ្វះគុណធម៌ណាហែកហួរគ្នាដើម្បីរស់សំបីតកូនខ្លួនឯងក៏ឥឡូវនេះក៏ឆ្លុះកាត់កាលម៉ែអូខ្លួនឯងដោយសារទ្រព្យសម្បត្តិទៀតណាមនុស្សវាអស់អលិញគុណធម៌ជាមនុស្សណានឹងបានជាវាក្តៅចម្លែកក្តៅណាស់ឥឡូវនេះណាចេញពីកត់ចេញពីផ្ទះអត់ចង់បានទេណាយើងទទួលរងគេដែរនិយាយរួមអ្នករិះយើងនេះអ្នកកំសត់នេះចាំតែទទួលរងពីគេទេមានបញ្ហាគេតបតបបាត់អស់ទៅហើយយើងនេះអ្នកទទួលมันបានកាប់มันបានអីទេប៉ុន្តែដល់ពេលក្តៅក្តៅរបស់គ្នាមែនទេតែនឹងអញ្ចឹងហ្នឹងហើយប៉ុណ្្នឹងចោះมันនិយាយវែងពេកអង្វែងបាច់អូសឹងទៅណាទៅណីនោះអត់ចប់យល់ខ្លួនឯងទៅលោកកំនិយាយច្រើនយល់ខ្លួនឯងខ្លះរស់ក្នុងសង្គមឲ្យយល់ពីសង្គមឥឡូវបច្ច័យទេសនាបានមកចាណា400,000គត់ទេសែដាក់គត់គត់ហ្នឹងមកឆាប់400,000យាយលោកយាយលោកយាយបាសិកាម្នាក់22,000អស់100,000 100,000ប្រគេនលោក2អង្គមួយអង្គ20,000អស់140,000នៅសល់ប្រមាណចូលទៅចាប់ប៉ុនវិញនឹងចូលចាប់ប៉ុនចូលរួមចំណែកក្នុងកម្មវិធីប៉ុននេះសំបានប៉ុនបានកសលតាមបនិស័យជ្រះផ្លែរៀងរៀងខ្លួនសូមអនុមោទនាបានចាប់លីហើយលីហើយ
លាតែឆ្ងាយហើយលែងវិលហើយវិញលាភូមិលាស្រុកអើយលាព្រឹកព្រៃលាញាតប្រស្រីទាំងបូនបងលាដីលាផ្ទះដែររួននៅលាភូមិលាផ្លូវដែលធ្លាប់ហើយដែរលាកោក្របីដែលធ្លាប់ប្រើលាអវ័យលែងធ្វើលាលែងដឹងស្ដាយអើយសែនស្ដាយកាយវងវែងផ្លេញខ្លួនពីក្មេងធ្លាក់ដល់ហើយចឹងមិនតន់ធ្វើបន់ណែឯកូនអ្វីខ្លាំងស្រាប់តែបដោផ្លាំងកាយស្ដោស្ដឹងអង្នេះចារុកអើយដោចកុលអង្សងសូនរុកនេះអត់មានឡើយខ្លាំមិនដឹងយកអ្វីជាពុំនឹងកាយនេះស្ដោស្ដឹងដោយកុលឆើមលាបងប្រស្រីប្អូនកូនចៃម៉ែអើយយាយតាសពអនណៃឡើងក្រែងលោកខ្ញុំខងែដោយការធ្វើខងឆ្កូងទៅលើញាតទាំងឡាយលាហើយលាហើយលែងឃើញមុខលាអង្គភូមិស្រុកលាទៅហើយឆ្ងាយលាញាតទាំងភ័យផងទាំងឡាយម៉ែលាទៅឆ្ងាយលែងមកហើយវិញព្រន់តែបានលើធរទេស្នាងខ្ញុំព្រាំងកាងរណារីរាយក្រៃប៉ុន្តែព្រាំងអង្គសង្ខែបខ្លីតែមានអត្តន័យក្លឹមសានឹង
គិតចង់អង្វរព្រះគុណណាស់ងើយតែពុំហ៊ានឡើយណាអង្គម្ចាស់ពីរួមហើយម្លេះណាអង្គម្ចាស់តាមពុទ្ធដែលការព្រះត្រាំងទេសនាសូមអនុមោទនី